Radio Free Asia. ពលរដ្ឋរស់នៅក្បែរភ្នំយេតេបនេះភាគច្រើនប្រកបរបរវាថ្មភ្នំដើម្បីរកប្រាក់ចិញ្ចឹមជីវិតប៉ុន្តែរយៈពេល 2-3 ឆ្នាំកន្លងមកនេះពួកគាត់បានបោះបង់របរនេះចោលដោយសារតែថ្មភ្នំពិបាកអ្វីបំបែកទោះបីជាអ្នកស្រុកនៅតំបន់នេះជួបវាថ្មភ្នំហើយងាកទៅរកការងារសំណង់ដើម្បីដោះស្រាយជីវភាពគ្រួសារប៉ុន្តែលោកទេសូនៅតែប្រកបរបរនេះជារៀងរាល់ថ្ងៃលោកទេសូនិងប្រពន្ធគាត់ចាប់យករបរវាថ្មភ្នំដើម្បីចិញ្ចឹមកូន4នាក់ពីព្រោះគ្រួសារក្រីក្រមួយនេះគ្មានដីស្រែចម្ការដោយពលរដ្ឋឯទៀតបុរសវាថ្មភ្នំចិត្ត30ឆ្នាំរូបនេះថ្លែងថាប្រាក់ចំណូលដែលបានមកគឺបានត្រឹមតែដោះតរជីវភាពគ្រួសារប្រចាំថ្ងៃពីមួយពេលទៅមួយពេលតែប៉ុណ្ណោះមាររស់ដែររស់ពួកវារៀនរស់ទាំងពិបាកពិបាកយ៉ាងម៉េចដែរបាទវាយើងរកវាមិនសូវបានគ្រប់គ្រាន់វាខ្វះខាតខ្លះរកបានគ្រប់ថ្ងៃណាគ្រប់គ្រប់ថ្ងៃណាគ្រប់វាខ្វះយ៉ាងយ៉ាងឥឡូវនឹងពីមុនតតាឥឡូវរកធូរជាងឬក៏ពីមុនរកធូរជាងបាទពីមុនវាធូរជាងវាថ្មវាស្រួលធ្វើដល់មកឥឡូវនេះថ្មធ្វើឡើងសូវបានហើយធ្វើមិនសូវបានថ្មយ៉ាងម៉េចឯងមកពីថ្មវិញបាទយើងវាពិបាកដាប់ពីមុនមកវាកាក់សំណល់គេសល់ពីគេចុចហ៎វាមានប្រេសណែវាស្រួលធ្វើដល់ឥឡូវវាណែវាហាប់ដាប់មិនសូវបានអ្នកភូមិនៅរស់នៅលើចង្កេះភ្នំនេះមានជាង50គ្រួសារពួកគាត់កំពុងប្រឈមនឹងកង្វះទឹកស្អាតនិងអគ្គិសនីប្រើប្រាស់គ្រួសារមួយចំនួនគ្មានអាហារហូបចុកគ្រប់គ្រាន់ហើយគ្រួសារខ្លះទៀតជំពាក់ប្រាក់មីក្រូហិរញ្ញវត្ថុពីព្រោះប្រាក់ដែលខ្ចីនោះពួកគាត់ចង់មកដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃយាយហ្នឹងបានអីហូបទេថ្ងៃហ្នឹងអត់អីហូបផងពុកបុកក្នុងបើហុងទៅរហូតទួលខ្ពស់ទៅសុំគេចាស់កូនចាយកមកបុកស៊ីបាយឥឡូវហ្នឹងចាស់កូនយកអីគេយាយហ៎អាហ្នឹងហៅអីគេនោះយកហុងបុកលហុងបុកចាបុកលហុងបុកលហុងចាហូបបាយហូបជាមួយបាយចាស់អញ្ចឹងលោកជាអត់ទាន់ហូបបាយអីខ្ញុំហូបទៅវត្តព្រឹកមិញខ្ញុំហូបពីវត្តដែរកូននៅថ្ងៃណាកូនម៉ែអត់ទាន់ហូបហូបតិចតិចតែហ្នឹងកាចៅចៅហូបច្រើនកូនអ្នកវាយថ្មភ្នំរស់នៅស្រុកពញាឮខេត្តកណ្ដាលស្នើសុំរដ្ឋាភិបាលជួយលើកកម្ពស់ជីវភាពគ្រួសារពួកគាត់ដោយផ្ដល់ការងារបានល្អប្រសើរជាងនេះផ្ដល់ភ្លើងអគ្គិសនីនិងទឹកស្អាតប្រើប្រាស់ក្នុងតម្លៃសមរម្យខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ។